ថ្ងៃនេះខ្ញុំចែកអង្ករមកតោនតែរឿងដ៏សោកស្ដាយកំពុងតែរៀបអង្ករសុកសុកគឺភ្លៀងខ្លាំងហ្មងបងប្អូនទាំងអស់គ្នានិយាយទៅដំបូងមេអត់ទាន់ភ្លៀងទេគ្រាន់តែចាប់ផ្ដើមរៀបចំអង្ករដាក់ក្រោយគូតឡានមេចាប់ផ្ដើមខ្មៅយកមករ៉ាប់មែនតែនដោយសារអីគឺខ្លាចអង្ករសើព្រោះអីទាំងអស់គ្នាដឹងហើយថាអង្ករត្រូវតែកាត់បានទេអាចមានក្លិនផ្ដុះអញ្ចឹងគ្រាន់តែភ្លៀងសាច់មកភ្លៀងបិទគូតឡានឲ្យសុំផ្ទះបងចិត្តនឹងច្រកដើម្បីរៀបចំអង្ករដាក់ក្រោយគូតឡានអញ្ចឹងណាបងប្អូនទាំងអស់គ្នាចែកអង្ករមកតោននេះឱកាសដែលខ្ញុំទទួលបានមកអំ follower នៅក្នុង Facebook page ទាំងអស់គ្នាមើលទស្សនភាពកន្លែងនេះបានអរលំសាច់សាច់ចាប់ដើមរៀបចំឲ្យស្មាតតែភ្លៀងអត់ខ្លាំងមានណាភ្លៀងខ្លាំងយកខ្លាំងយកមកក៏បន្តការរៀបចំទាំងភ្លៀងអញ្ចឹងហើយក៏រសារបងដូចគ្នាទៅគឺគាត់រៀបចំទាំងហាភ្លៀងឲ្យយើងអញ្ចឹងណាហើយក៏អរគុណដល់ម្ចាស់ផ្ទះនៅលើផ្លូវដូចគ្នាដែលគាត់ឲ្យខ្ញុំឆោកដើម្បីរៀបចំអង្ករហើយអង្ករមកតោនេះខ្ញុំមកបើមាន5គីឡូអញ្ចឹងមានរហូតដល់ទៅ200កញ្ចប់សម្រាប់ចែកបងបងដែលគាត់ធ្វើការនៅខាងស្ទឹងមានជ័យអញ្ចឹងណាបងប្អូនទាំងអស់គ្នាងើបមករៀបចំអង្ករនេះទាំងអស់គ្នាងូតទឹកក៏មិនទាន់ងូតអីក៏មិនទាន់អីដែរនេះថ្មិញក៏មិនទាន់ដោះដែរហើយរៀបចំនៅក្រោយគូតឡានហ្នឹងរៀបចំអត់គ្រប់ទៀតបងប្អូនទាំងអស់គ្នាគឺដាក់អត់អស់ហោហើយត្រូវទៀមទាមានការបិទគ្រប់ឡានអញ្ចឹងទៅក៏ដាក់អង្ករនៅក្នុងឡានបន្ថែមហ្មងដើម្បីឲ្យប្រគ្រប់នេះអង្ករយើងមករៀបចំហើយហើយបនផងណាទាំងអស់គ្នាតែតនឹងស្រោម HIFU របស់ Brand Sunflower យើងវិញគឺចិត្តចូល stock ខ្លាំងមែនតើណាប៉ុន្តែខ្ញុំនេះអត់មានប្រើទេបងប្អូនទាំងអស់គ្នានេះនិយាយទៅគឺច្បាច់លែងចាញ់ណាបងប្អូនទាំងអស់គ្នាដោយសារតែប្រើអស់ហើយស្រោមអត់ទាន់ចូល stock ហ៎អញ្ចឹងទៅគឺបានធំទុកមក review ប្រាប់អ្នកទាំងអស់គ្នាប៉ុណ្ណឹងទេហើយស្រោម HIFU របស់យើងគឺជាប្រភេទស្រោមដែលបង្ហាប់ស្បែកមុខទាំងអស់គ្នាឲ្យតឹងណែនណាបងប្អូនទាំងអស់គ្នាហើយជួយព្យាបាលមុខមុនរោចំលាក់សេកទូលំមាត់ជាពិសេសគឺផ្ចិតហ៊ុនញើសយើងបានល្អខ្លាំងមែនតើព្រោះអីមុខយើងហាប់ហ៎អញ្ចឹងចង់បានស្រោមដែលតំណកអឺខំ night cream complete ទាំងអស់គ្នាជាមួយនឹងស្រោម Miss Sunflower ដែលជាស្រោម HIFU បងប្អូនបានចែកគេបងប្អូនទាំងអស់គ្នានិយាយទៅមកចែកទាំងយប់ហ្មងសារតែដឹងថាបងបងគាត់នៅធ្វើការពេលយប់នៅស្ទឹងមានជ័យអូយគ្រាន់តែដឹងថាមកបងប្អូនទាំងអស់គ្នាគឺជីលើកន្លែងកណោសម្រាប់ហ្មងបងប្អូនទាំងអស់គ្នាហើយពេលយប់អញ្ចឹងប្រឈមនឹងការមកដៃមួយជើងមែនតើហ្មងណាពួកគាត់នៅតែខំប្រឹងហអញ្ចឹងហើយបានតែខ្ញុំជ្រើសរើសកន្លែងហ្នឹងគឺជាកន្លែងដែលចែកអង្គសម្រាប់ពួកគាត់ទាំងអស់គ្នាហើយចែកនេះគឺចែកអស់ហើយទាំងអស់គ្នាដោយសារអីបងបងកំពុងតែធ្វើការពេលយប់ហ្នឹងប្រហែលជា50នាក់អីទេទាំងអស់គ្នាអញ្ចឹងអស់តែ50បេតូចៗហ្នឹងទេបងប្អូនទាំងអស់គ្នាហើយពួកគាត់មកគឺទឹកមុខឲ្យខ្ញុំរីករាយហ្មងណាខ្ញុំធ្វើបន់បានតិចតួចទេបងប្អូនទាំងអស់គ្នាមានតិចយើងធ្វើតិចមានច្រើនយើងធ្វើច្រើនអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយសំខាន់គឺបានមិត្តភក្តិខ្ញុំគឺចូលរួមមកជួយទាំងអស់គ្នាទៅគឺធ្វើបន់ជួយមិត្តភក្តិជាមួយអីហ្នឹងគឺកាន់តែសប្បាយរីករាយតែម្ដងដោយសារពួកគាត់មកបងប្អូនទាំងអស់គ្នារបៀបថានៅពេលដែលមកដល់គឺពួកគាត់តម្រង់ជួរគ្នាគាត់ចែកម្នាក់ម្ដងម្នាក់ម្ដងអត់ញីញួរញ៉ៃញ៉ៃត្រើមគ្នាអីទេខានពួកគាត់សប្បាយចិត្តរីករាយនៅអីដែលយើងបានផ្ដល់ឲ្យគាត់ហ្មងណាហើយជារៀងរាល់ពេលដែលខ្ញុំមុជទឹកវិញគឺខ្ញុំតែងតែដុសខ្លួនជាមួយនឹងសាប៊ូដុសខ្លួនផ្កាបាឌីនិយាយទៅសាប៊ូយើងគឺយូរនេះខ្លាំងមែនតើយើងគ្រាន់តែច្របាច់សាប៊ូហ្នឹងមកគឺចេញពពុះមកហ្មងតើអស់គ្នាគឺចេញច្រើនខ្លាំងមែនតើហ្មងយើងស្រឡាញ់ពពុះប៉ុណ្ណាគឺយើងច្របាច់មកប៉ុណ្ណឹងមកបងប្អូនដល់គ្នាសំខាន់ណាពពុះយើងគឺ smooth មែនតើក្លិនវិញណាគឺក្រអូបខ្លាំងមែនតើសាប៊ូយើងពេលដែលដោះទៅស្បែកយើងឡើងទន់ល្មើយមានសំណាក់អត់ស្ងួតស្បែកទេណាខាន់បាត់ក្លិនខ្លួននឹងហ្មងខ្លួនយើងនៅពេលដែលដោះហើយគឺក្លិននឹងឈ្ងុយលក្ខណៈពិសេសគឺច្របាច់ចេញពពុះច្របាច់ចេញពពុះមកបងប្អូនទាំងអស់គ្នាចង់បានពពុះច្រើនមកចាស់ក៏ចាញ់ដែរបានយូរខ្លាំងណាស់បងប្អូនទាំងអស់គ្នាងាយស្រួលក្នុងការដាក់តាមខ្លួនហើយថាដាក់ទៅប្រឈមនឹងការហូរបតេបតាអីទេបងប្អូនទាំងអស់គ្នាហើយស្បែកខ្លួនយើងនៅពេលដែលប្រើហើយគឺឡើង smooth មកបងប្អូនទាំងអស់គ្នាចង់បានសាប៊ូដុសខ្លួនដែលយើងអាចប្រើប្រាស់ជាប្រចាំបានណាទាំងអស់គ្នាជាមួយនឹងសាប៊ូផ្កាបាឌី។